ើយខ្ញុំចង់សូមឲ្យលោកអ្នកផ្ទះដៃនឹងស្វាគមន៍ទៅដល់វិញវិញ Would you please come and share with us the word of God that you have for us? Good morning. You have not yet taught me to speak Khmer. បាទទាំងអស់គ្នាអត់ទាន់បង្រៀនខ្ញុំឲ្យចេះភាសាខ្មែរនៅឡើយទេ So it is all your fault. បាទបើខ្ញុំអត់ចេះខ្មែរជាកំហុសរបស់លោកអ្នក Not really. So I'm not a very good student, so you have to really work hard for me. បាទខ្ញុំមិនមែនជាសិស្សដែលពូកែទេអញ្ចឹងបើបរៀនខ្មែរមកខ្ញុំត្រូវតែមានន័យថាជាគ្រូដែលល្អ But I can learn. ប៉ុន្តែទោះជាសិស្សអន់ក៏ដោយប៉ុន្តែខ្ញុំអាចរៀនចេះ Sometimes not yet. Sometimes life is like a farmer who goes out to work in the field. បាទជួនកាលជីវិតរបស់យើងប្រៀបដូចជាកសិករម្នាក់ដែលចេញទៅវាលស្រែ Thank you. He works very hard. គាត់ខំប្រឹងធ្វើការយ៉ាងមមាញឹក And at the end of the day he sweat and he's dirty. He's បាទដល់ពេលហៀបត្រឡប់មកផ្ទះវិញគឺគាត់ប្រឡាក់ប្រឡូកហើយអស់កម្លាំង At the end of the day he comes home to take a bath. គាត់មកដល់ផ្ទះវិញគាត់ងូតទឹក Sometimes life is like a mother who has many clothes to wash. បាទជួនកាលជីវិតរបស់យើងប្រៀបដូចជាម្ដាយដែលបោកសម្លៀកបំពាក់ឲ្យកូនគ្រប់គ្នា And she works all day. ធ្វើការពេញមួយថ្ងៃ At the end of the day she's very tired. ដល់ពេលល្ងាចឡើងគាត់អស់កម្លាំង She takes a bath. គាត់ទៅងូតទឹក Sometimes life is like we are a little child. បាទជួនកាលជីវិតរបស់យើងប្រៀបដូចជាក្មេងតូចម្នាក់ We may not be doing important things. យើងប្រហែលជាអត់មានកិច្ចការសំខាន់ដែលធ្វើទេ Maybe we're just playing in the sand or in the dirt. ក្មេងគិតតែពីលេងសប្បាយជាមួយនឹងដីខ្សាច់ We have fun all day. បាទពេញមួយថ្ងៃជួនកាលសប្បាយរហូត And we come home all dirty. បាទមកផ្ទះវិញគឺកក្រិចប្រឡាក់ដៃប្រឡាក់ខ្លួន And our parents call us to come to them. ហើយឪពុកម្ដាយរបស់យើងហៅយើងឲ្យមក They don't hate us because we're dirty, we're a little child. ឪពុកម្ដាយអត់ស្អប់កូនដោយព្រោះកូនប្រឡាក់ខ្លួនទេ Because of love they give us a bath. ប៉ុន្តែដោយព្រោះសេចក្តីស្រឡាញ់របស់ឪពុកម្ដាយគាត់ងូតទឹកឲ្យយើង This morning the worship time was Jesus bath for me and you. ចំពោះខ្ញុំហើយនឹងលោកអ្នកព្រឹកមិញពេលយើងថ្វាយបង្គំប្រៀបដូចជាព្រះអង្គងូតទឹកឲ្យយើង Imagine it's the end of the day. បាទសម័យមើលល្ងាចឡើង And Jesus welcomes you to his arms. ព្រះអង្គទ្រង់ស្វាគមន៍យើងចូលក្នុងកណ្ដាប់ព្រះហស្ថរបស់ព្រះអង្គ He says you're my child. កូនជាកូនរបស់ឪពុក There's some dirt on you. កូនប្រឡាក់ខ្លួនប្រាណ But you are the disciple I love. ប៉ុន្តែកូនជាសិស្សដែលយើងស្រឡាញ់ I'm not angry at you for being dirty. យើងអត់ស្អប់កូនដោយព្រោះកូនប្រឡាក់ប្រឡូកទេ But I will give you a bath. ប៉ុន្តែឪពុកនឹងផ្ដល់មានន័យថាងូតទឹកឲ្យកូន I hope this morning can be a bath. បាទខ្ញុំសង្ឃឹមថាព្រឹកមិញនេះក្នុងវត្តមានរបស់ព្រះអង្គជាការងូតទឹកសម្អាតជីវិតរបស់យើង Just remember that Jesus is not angry at us. ប៉ុន្តែសូមចាំថាព្រះយេស៊ូវអត់ខឹងសម្បានឹងយើងទេ Just like you parents are not angry at your children. ដូចជាឪពុកនិងម្ដាយអត់ស្អប់កូនអត់ខឹងនឹងកូនដែរ When they come home
with dirt on them at night. នៅពេលដែលគេត្រឡប់មកវិញប្រឡាក់ប្រឡូកខ្លួនប្រាណរបស់គេក៏ដោយ I'm going to show you some pictures. ខ្ញុំនឹងបង្ហាញរូបភាពមួយចំនួនឲ្យលោកអ្នកឃើញ And I hope it will help you to know about the dirt of life. បាទហើយខ្ញុំនឹងឲ្យលោកអ្នកឃើញសង្ឃឹមថាលោកអ្នកនឹងមើលឃើញមានន័យថាភាពកក្រិចនៃជីវិត But first I want to read from James chapter 1. បាទខ្ញុំសូមអានពីអត្ថបទគម្ពីរយ៉ាកុបជំពូកទី1 And verse 19. យ៉ាកុបជំពូកទី1ខទី19. Actually, let's just read verse 21. Just verse 21. James chapter 1 verse 21. បាទយ៉ាកុបជំពូកទី1ខទី21. It says Therefore, get rid of all moral filth and evil that is so prevalent and humbly accept the word planted in you which can save you. ហេតុនេះបងប្អូនត្រូវលះបង់ចិត្តសៅហ្មងគ្រប់យ៉ាងនិងចិត្តកំរោលខូខើទាំងប៉ុន្មានចោលទៅហើយកាន់ចិត្តស្លូតបូតទទួលព្រះបន្ទូលដែលព្រះជាម្ចាស់បណ្ដោះក្នុងបងប្អូនព្រោះព្រះបន្ទូលនេះអាចនឹងសង្គ្រោះប្រលឹងរបស់បងប្អូន Jesus does not want us to sin.ព្រះយេស៊ូវអត់ចង់ឲ្យយើងប្រព្រឹត្តបាបទេ But we all sin. ប៉ុន្តែយើងនៅតែប្រព្រឹត្តបាបដដែល Is there anyone here who did not sin all of last week? បាទមានអ្នកណានៅក្នុងបន្ទប់នេះអត់ប្រព្រឹត្តបាបសោះពេញមួយសប្តាហ៍កន្លងមកទេ You know that we make trouble. យើងដឹងថាយើងប្រព្រឹត្តខុស We don't want to sometimes. យើងអត់ចង់ប្រព្រឹត្តខុសទេ But it's like a child we get dirty.ប៉ុន្តែយើងប្រៀបដូចជាក្មេងដែលលេងដីហើយប្រឡាក់ខ្លួន So why do Christians sin? អញ្ចឹងហេតុអីបានជាគ្រីស្ទបរិស័ទនៅប្រព្រឹត្តបាប When I wave my hand then we'll go to the next one. បាទនៅពេលដែលខ្ញុំធ្វើសញ្ញាអញ្ចេះសូមដកចូលទៅស្លាយមួយទៀត Why do Christians sin? ហេតុអីបានជាគ្រីស្ទបរិស័ទនៅប្រព្រឹត្តបាប Christians can sin? បាទគ្រីស្ទបរិស័ទនៅប្រព្រឹត្តបាបនៅឡើយតាHow can Christians sin? How can we do it? មិនបានជាគ្រីស្ទបរិស័ទនៅប្រព្រឹត្តបាបនៅឡើយ មិនបានអញ្ចឹង We love Jesus. យើងទាំងអស់គ្នាថាយើងស្រឡាញ់ព្រះយេស៊ូវតា But we sin sometimes. ប៉ុន្តែយើងនៅប្រព្រឹត្តបាបជួនកាល Why do we sin? ហេតុអីបានជាយើងប្រព្រឹត្តបាប The book of 1 John Please read it. នៅយូហានជំពូកខ្សែទី1ចម្ពោះទី2ខទី1រហូតទៅដល់2 Jesus knows that we have trouble in this world. បាទព្រះយេស៊ូវជ្រាបថាយើងមានបញ្ហានៅក្នុងពិភពលោកនេះ And he has a bath for us. ហើយព្រះអង្គទ្រង់មានត្រៀមងូតទឹកឲ្យយើង Let me just say it in my words and you can interpret that. បាទខ្ញុំចង់និយាយអញ្ចឹងThe old man John is writing to Christians who've been Christians for a long time. បាទសាវកដែលឈ្មោះថាយូហាននេះគាត់សរសេរទៅកាន់គ្រីស្ទបរិស័ទដែលយូរយារមកហើយ But he calls those old people ហើយគាត់ហៅអ្នកទាំងអស់នោះថាជាមនុស្សដែលពេញវ័យមនុស្សដែលជាគ្រីស្ទបរិស័ទចាស់ចាស់ My dear children he calls them បាទគាត់ហៅទៅដល់អ្នកទាំងអស់នោះថាអូកូនកូនទាំងអស់អើយ I'm writing this letter to you so you don't sin.យើងសរសេរសម្បត្តិនេះទៅកាន់លោកអ្នកដើម្បីកុំឲ្យអ្នករាល់គ្នាប្រព្រឹត្តខុសប៉ុន្តែ If anybody sins if you do sin ប៉ុន្តែប្រសិនបើអ្នកណាប្រព្រឹត្តបាប We have one whose name is Jesus យើងមាន
តួអង្គមួយគឺព្រះយេស៊ូវគ្រីស្ទ who goes and talks to the father ព្រះអង្គទ្រង់គឺជាអ្នកដែលទៅជួបព្រះបិតារបស់យើង to have a bath គឺទៅទទួលការងូតទឹកសម្រាប់យើង that he can make us clean ហើយព្រះអង្គជួយឲ្យយើងបានស្អាត now when we were created when Adam and Eve were created by God បាទនៅពេលដែលអាដាមនិងអេវ៉ាត្រូវបានព្រះជាម្ចាស់បង្កើតមកឲ្យមានលក្ខណៈដូចព្រះអង្គ they were created perfectly no sin បានគេត្រូវបានព្រះបង្កើតមកអត់មានអំពើបាបទេ the lord god went took some dirt បានព្រះជាម្ចាស់ទ្រង់យកធូលីដីមក and out of the dirt he made our body បានចេញពីធូលីដីព្រះអង្គបង្កើតចេញជារូបកាយយើង and then he breathed into adam ដល់ពេលនោះព្រះអង្គផ្លុំខ្យល់ដង្ហើមជីវិតចូលទៅក្នុងរូបកាយអាដាម the breath of life which is the spirit បានគឺជាជីវិតខាងផ្នែកឯវិញ្ញាណគឺជាជីវិតដែលជាវិញ្ញាណរបស់យើងហ្នឹងហើយ And man became a living soul បានដល់ហើយព្រះអង្គមនុស្សក្លាយទៅជារូបកាយមួយដែលមានព្រលឹងវិញ្ញាណ So we have a body អញ្ចឹងយើងមានរូបកាយ You can touch your body បងប្អូនមានរូបកាយអាចប៉ះពាល់បាន You can feel your body អាចប៉ះពាល់រូបកាយរបស់យើងបាន Is everybody here have a body មានអ្នកណាម្នាក់នៅទីនេះមានរូបកាយអត់ You have a body មានរូបកាយហ៎មាន Yeah we all have a body Okay but there's more to us បាទប៉ុន្តែមិនមែនមានត្រឹមតែរូបកាយប៉ុណ្្នឹងទេ We have a soul បាទគឺផ្នែកមួយយ៉ាងទៀតព្រលឹងរបស់យើង The soul is my mind បាទព្រលឹងរបស់យើងគឺមានគំនិតនៅក្នុងហ្នឹង Can everybody here think នៅទីនេះមានអ្នកចេះគិតទេ It has Yeah you can think បាទយើងគិតកើតមែនទេយើងចេះគិតមែនទេ Do you have emotions? យើងមានអារម្មណ៍អត់ You can get angry? ចេះខឹងទេជួនកាល You can be happy? សប្បាយទេជួនកាល You can be sad? កើតទុក្ខក្រៀមក្រំទេជួនកាល You can be lazy? ជួនកាលខ្ជិល You can? បានអានឹងជាផ្នែកនៃអារម្មណ៍ Can you make choices? ជួនកាលយើងចេះជ្រើសរើសទេ That's our soul. បានអញ្ចឹងការជ្រើសរើសនឹងហើយការមានអារម្មណ៍នឹងហើយការគិតនឹងហើយជាព្រលឹងរបស់យើង Our mind? បានគំនិតរបស់យើង our ability to choose សមត្ថភាពក្នុងការជ្រើសរើស and our emotions ហើយនឹងអារម្មណ៍របស់យើង we all have that យើងសិតតែមានទាំងអស់ and when god created us ពេលដែលព្រះអង្គបង្កើតយើង he gave us a spirit ព្រះអង្គបង្កើតយើងឲ្យមានវិញ្ញាណ the spirit is the place made for jesus to live បាទវិញ្ញាណព្រះអង្គផ្ដល់ឲ្យយើងមានវិញ្ញាណគឺសម្រាប់ឲ្យយើងប្រសាយតាក់ទងជាមួយព្រះគ្រីស្ទ Jesus doesn't live in my body in my skin បាទព្រះយេស៊ូវអត់រស់ក្នុងរូបកាយក្នុងក្រុមស្បែករបស់ខ្ញុំទេ He doesn't live in my brain ព្រះអង្គក៏មិនរស់នៅក្នុងខួរក្បាលរបស់ខ្ញុំដែរ But he made a special place in us for him ប៉ុន្តែព្រះអង្គបង្កើតយើងឲ្យមានកន្លែងពិសេសមួយនៅក្នុងជីវិតរបស់យើងគឺវិញ្ញាណ We call that the spirit គឺវិញ្ញាណរបស់យើងគឺជាកន្លែងសម្រាប់ព្រះយេស៊ូវគ្រីស្ទ In Thessalonians it says we want God to make you pure បាទនៅក្នុង Thessalonians ខ្សែទី1 5បានចែងប្រាប់យើងថាព្រះអង្គចង់ធ្វើឲ្យយើងបានវិសុទ្ធ He wants our whole spirit soul and body to be holy ព្រះអង្គទ្រង់ចង់ឲ្យរូបកាយវិញ្ញាណព្រលឹងរបស់យើងបានបរិសុទ្ធ God's word in Hebrews tells us something else បាទនៅហេប្រឺបានចែងប្រាប់យើងថាអញ្ចឹង That the Bible the word of God ព្រះបន្ទូលរបស់ព្រះជាម្ចាស់ If you read it with the Holy Spirit helping you
មកពេលណាដែលយើងអានសិភៅនេះដោយពឹងអាងលើព្រះវិញ្ញាណដ៏វិសុទ្ធ It can help you know the difference between your spirit and your soul ពេលនោះវានឹងបែងចែកឲ្យយើងយល់ថាអត្តបទណាជួយព្រលឹងរបស់យើងអត្តបទណាជួយវិញ្ញាណរបស់យើង Now in the garden of Eden ចឹងនៅក្នុងសួនអេដែន There were many many trees បាទមានដើមឈើច្រើនមែនទែន And Adam and Eve could eat all kinds of fruit បាទអញ្ចឹងអាដាមនិងអេវ៉ាអាចបរិភោគផ្លែឈើពីដើមណាក៏បានដែរ Mango papaya បាទល្ហុង apple, ស្វាយ every kind of fruit apple អីគេប៉ម But one tree ប៉ុន្តែមានតែផ្លែពីដើមមួយគត់ Don't touch it កុំបរិភោគឲ្យសោះBecause if you touch it, person ba boripok pi da pi phlai nang, you will surely die. Neak nang slap. So they decided because they had a will, dai pruh ke mien chamreuh, ke mien chantea, they could think, hai ke cheh kut tiet, and they could make choices, hai ke aich tvo ka samrat chot sim sim ban. And they had a body that wanted to taste something, hai ke mien rup kai dambei oy ke aich phluok ruoh chiet ban. They listened to Satan.គេស្ដាប់តាមអរិយសាតាំង They did not listen to God គេអត់ស្ដាប់តាមព្រះអង្គទេ God said if you eat of that tree you will die ព្រះយេស៊ូវថាបើអ្នកទទួលទានពីដើមឈើហ្នឹងអ្នកនឹងស្លាប់ Satan said you won't die សាតាំងថាអត់អញ្ចឹងទេមិនស្លាប់ទេ So they went over to the tree ដូច្នេះគេស្ដាប់តាមសាតាំង And they took something ហើយគេទៅបេះផ្លែមក And they're remembering they we might dieហើយគេចាំថាអូបើយើងបរិភោគនឹងស្លាប់ប៉ុន្តែយ៉ាងណាក៏ដោយគេបរិភោគ Satan said see you didn't die ដល់ពេលនោះសាតាំងថាឃើញទេបរិភោគហើយអត់ស្លាប់ទេ You're still alive នៅរស់នៅឡើយតា God didn't tell you the truth បាទអញ្ចឹងសាតាំងថាព្រះអង្គកុហកអ្នកទេ How could it be that Adam stayed alive after he sinned when God said he would die? បើព្រះជាម្ចាស់មានព្រះបន្ទូលថាថ្ងៃណាអ្នកបរិភោគផ្លែពីដើមនឹងអ្នកនឹងស្លាប់ហើយបន្ទាប់ពីអាដាមបរិភោគហើយមិនបានអាដាមនៅរស់នៅឡើយ His body didn't die. រូបកាយរបស់អាដាមអត់បានស្លាប់ទេ His mind and his will, his soul didn't die. បាទអញ្ចឹងព្រលឹងរបស់គាត់ក៏អត់បានស្លាប់ដែរ But the picture died.ប៉ុន្តែ LCD នេះវាស្លាប់ហើយ And that's why Adam was considered dead and that's why we are dead in our trespasses and sins បាទតែវិញ្ញាណរបស់អាដាមបានបែកឆ្ងាយចេញពីព្រះជាម្ចាស់ព្រះអង្គលែងនៅក្នុងវិញ្ញាណរបស់អាដាមទៀតហើយអញ្ចឹងបានព្រះគម្ពីរចែងថាយើងបានស្លាប់អាដាមបានស្លាប់I'm going to give you my stick here just in case. Can that work? It's not a problem with that one. It's not a problem with this? It's just the connection. I'll leave this here just in case you need it. You see, we're born in a world where there are problems. អញ្ចឹងប៉ុន្តែយើងដល់ពេលយើងជាកូនចៅរបស់អាដាមបន្តមកយើងកើតមកចូលក្នុងពិភពលោកដែលមានបញ្ហាហើយស្រេច And the problem is notthose guys but panyaham men ne pachang lcd te but satan tries to cause trouble all the time pantai satang ve taing taem bongko panyaha rohot adam was created by god with his spirit was big the biggest part of him was his spirit ban chung adam preah chea mechah bongkaet mok oy mien vinyan phnaik dai samkhan chieng ke no knong chivit robos adam keu vinyan nang aing his mind his soul
was also very he was very intelligent បាទដល់ព្រលឹងរបស់អាដាមក៏ពិសេសដែរពីព្រោះគាត់អាចមានប្រាជ្ញាឆ្លាតវៃ He named all of the animals and the plants គាត់ចេះណាស់ហើយគាត់អាចដាក់ឈ្មោះទៅដល់សត្វទាំងអស់នៅលើផែនដី Thousands and thousands of animals បាទសត្វរាប់ពាន់រាប់ម៉ឺនដែលអាដាមដាក់ឈ្មោះឲ្យទាំងអស់ Very intelligent បាទអញ្ចឹងគាត់ឆ្លាតគាត់ចេះមែនទែន His body was stronger than any man on earth today បាទរូបកាយរបស់អាដាមគឺជារូបកាយដែលខ្លាំងជាងអ្នកណាអ្នកណាទាំងអស់នៅលើពិភពលោកនេះ But after he sinned and ate from that tree ប៉ុន្តែបន្ទាប់ពីគាត់បានប្រព្រឹត្តបាបដោយបរិភោគផ្លែឈើពីដើមដឹងត្រូវនឹង His soul became the most powerful part of him បានឥឡូវនេះព្រលឹងរបស់គាត់ខ្លាយទៅជាអ្វីមួយដែលគ្រប់គ្រងលើគាត់ខ្លាំងជាងរូបកាយរបស់គាត់វិញ Because he ate of the tree of knowledge of good and evil ពីព្រោះគាត់បរិភោគផ្លែដឹងខុសត្រូវមានន័យផ្លែដែលនៃចំណេះដឹង So now his mind is the boss ឥឡូវនេះគំនិតចំណេះដឹងរបស់គាត់ខ្លាយជាម្ចាស់របស់គាត់ហើយ His emotions his feelings are boss អារម្មណ៍របស់គាត់ខ្លាយជាចៅហ្វាយរបស់គាត់ហើយ And he says I can choose any way I want to live បាទអញ្ចឹងគាត់គិតចុះគិតឡើងគាត់ថាខ្ញុំជ្រើសរើសរស់នៅយ៉ាងម៉េចស្អែកតែខ្ញុំ I can choose to listen to God ខ្ញុំអាចជ្រើសរើសស្ដាប់បង្គាប់ព្រះអង្គក៏បាន Or I can do whatever I want ខ្ញុំអាចជ្រើសរើសយ៉ាងម៉េចក៏បានដែរ Because his spirit was dead ពីព្រោះវិញ្ញាណរបស់គាត់ចុះខ្សោយហើយបែកពីព្រះអង្គហើយ God was not there in him anymore បាទវិញ្ញាណរបស់ព្រះជាម្ចាស់អត់នៅជាប់ជាមួយនឹងវិញ្ញាណរបស់គាត់ទៀតទេ Adam was created by God his spirit was strong his soul was strong his body was strong រូបកាយរបស់គាត់ក៏ខ្លាំង But when Adam sinned ប៉ុន្តែបន្ទាប់ពីអាដាមប្រព្រឹត្តបាបហើយបន្ទាប់ពីគាត់បរាជ័យហើយ His soul was the boss បាទព្រលឹងរបស់គាត់ខ្លាចជាម្ចាស់របស់គាត់វិញ His body was still strong បាទរូបកាយក៏នៅខ្លាំងនៅឡើយ But his spirit was dead ប៉ុន្តែវិញ្ញាណរបស់គាត់បានស្លាប់ Now we call that យើងហៅថា We call the soul and the body in the Bible it's called the flesh បាទព្រលឹងហើយនឹងរូបកាយរបស់មនុស្សព្រះគម្ពីរចែងថាជានិស័យសាច់ឈាម I know something about you sister ខ្ញុំដឹងអំពីអ្វីមួយពីប្អូនស្រី The same thing about me អំពីការនោះវាដូចនឹងខ្ញុំដែរ The thing that causes you the biggest trouble in your life is your flesh បាទអ្វីដែលធ្វើឲ្យប្អូនស្រីមានបញ្ហាច្រើនបានប្រព្រឹត្តបាបនោះគឺដោយនិស័យសាច់ឈាមរបស់ប្អូន My wife doesn't cause me the most trouble បាទប្រពន្ធរបស់ខ្ញុំអត់ជំរុញឲ្យខ្ញុំមានបញ្ហាទាំងអស់នឹងទេ Pastors don't cause me the most trouble បាទគ្រូវារិតតែអត់ទៀតហើយ They do cause me some trouble បាទជួនកាលធ្វើឲ្យខ្ញុំមានបញ្ហាដែរ But the devil doesn't even cause me the most trouble ប៉ុន្តែអរិយសាតាំងក៏មិនបង្កបញ្ហាច្រើនដល់ខ្ញុំដែរ The most trouble is my brain បាទបញ្ហាដែលខ្លាំងជាងគេនោះគឺខួរក្បាលខ្ញុំ My emotions អារម្មណ៍របស់ខ្ញុំ And my body ហើយនឹងរូបកាយរបស់ខ្ញុំ That's what your problem is too បាទនឹងក៏ជាបញ្ហាដែលលោកអ្នកជួបប្រទះដែរគឺមកពីនិស័យសាច់ឈាម So after they fell បាទបន្ទាប់ពីគេបានប្រព្រឹត្តបាបហើយ They were chased out of the presence of God ព្រះជាម្ចាស់បានដេញគេចេញពីវត្តមានរបស់ព្រះអង្គ At the end of the first day when they had sinned បាទនៅល្ងាចថ្ងៃ
្ងៃដែលគេប្រព្រឹត្តបាបហ្នឹង God came to walk with him like he had been doing before ល្ងាចហ្នឹងព្រះអង្គយាងមករកប្រស័យតាក់ទងជាមួយគេតើដូចសពដង And they were now not very smart because they tried to hide from God បាទដល់ពេលនេះគេចាប់ផ្ដើមពួនពីព្រះអង្គគេលែងឆ្លាតដូចមុនទៀតហើយ But God played the game with them ប៉ុន្តែព្រះអង្គទ្រង់លែងបិទពួនជាមួយគេ He knew where they were ព្រះអង្គដឹងថាគេលាក់ខ្លួននៅណាហើយ He said Adam ហើយព្រះអង្គធ្វើហៅគេថា Adam អេវ៉ានៅណា He said I'm hiding ហើយគេឆ្លើយវិញថាព្រះអង្គទូបង្គំនៅទីនេះ God said why are you hiding ព្រះអង្គថាហេតុអីបានជាអ្នកលាក់ខ្លួនពួនពីយើង Oh this woman caused me trouble អាដាមថាអូស្ត្រីដែលព្រះអង្គឲ្យមកទូបង្គំនឹងបាននាំឲ្យទូបង្គំប្រព្រឹត្តបាប So God went to the woman and said what why did you do this ព្រះអង្គបានជួបស្ត្រីសួរថាស្ត្រីអីមិនធ្វើអញ្ចឹង She said, oh, Satan caused me trouble ស្ត្រីនោះថាអូអារិយសាតាំងពោះបាននាំបញ្ហា And that's why we still want to blame everybody else for our trouble. ថ្ងៃនេះលក្ខណៈអតច្រិតរបស់อาดัมអេវ៉ានឹងនៅក្នុងយើងដល់ហើយខុសហើយមិនទទួលកំហុសទេអ្នកនេះអ្នកនោះអ្នកនេះអ្នកនោះរហូត And then God made a promise. ពេលនោះព្រះអង្គមានព្រះបន្ទូលសន្យា Someday I'm going to give you the answer. បានព្រះអង្គមានបន្ទូលប្រាប់ទៅគេថាថ្ងៃណាមួយយើងនឹងផ្ដល់ចម្លើយឲ្យអ្នក And the people had to wait about 4000 years before the answer came បានមនុស្សម្នាដែលគេរង់ចាំចម្លើយនឹងគេរង់ចាំរហូតដល់4000ឆ្នាំ Now when you were born បាននៅពេលដែលយើងកើតមក And they cleaned you up after you were born បន្ទាប់ពីកើតមកគេសម្អាតរូបកាយរបស់យើង Babies are so sweet បានទារកស្អាតមែនតើ They're so nice cute មែនតើ They smell so good បាទមានន័យថាក្លិនក្រអូប Most of the time បាទភាគច្រើន But they're so nice បាទប៉ុន្តែស្រស់ស្អាតមែនតើ So how did I become like that បាទមិនបានខ្ញុំបានคล้ายទៅជាអញ្ចឹង Did you ever parents did you ever have to teach your children to fight with their brother and sister ឪពុកម្ដាយមានដែរបង្រៀនឲ្យកូនចេះឆ្លោះគ្នាទេ Did you ever have to teach them how to be selfish? មិនដែរមានដែរបង្រៀនគេឲ្យចេះអាត្មានិយមទេ No. Did you ever have to teach them how to say no? តើមានដែរបង្រៀនគេឲ្យចេះនិយាយទេ It just happens automatically. អ្វីៗទាំងអស់ហ្នឹងគឺចេះដោយអូតូម៉ាទិកតែម្ដង Is it the parents' fault? អញ្ចឹងមកពីកំហុសរបស់ឪពុកហ៎ឪពុកម្ដាយហ៎អត់ទេ Is it their brothers and sisters that cause the trouble? តើនឹងជាកំហុសរបស់បងប្អូនគេដែរឬអី Is it the devil that caused the trouble? តើវាជាអារិយសាតាំងដែលបង្កបញ្ហាទាំងអស់នឹងដែរឬអី Maybe it's the teachers that caused the trouble. អូប្រហែលជាគ្រូនៅសាលាហើយធ្វើឲ្យគេមានបញ្ហានឹង Where does your sin come from? អញ្ចឹងអំពើបាបយើងមាននឹងមកពីណា Who did that to you? អ្នកណាបង្កឲ្យយើងមានបាបអញ្ចឹង Did somebody do that to you?តើមានអ្នកណាធ្វើអញ្ចឹងឲ្យយើងបង្កបញ្ហានឹងដល់យើងដែរអត់ទេ One more Where does my sin come from អញ្ចឹងអំពើបាបរបស់ខ្ញុំមកពីណា God's word tells us ព្រះគម្ពីរបានចែងប្រាប់យើងថាអញ្ចឹង When I was born នៅពេលដែលខ្ញុំកើតមក I was born with something called sin inside me បានខ្ញុំកើតមកដោយជាប់បាបនៅជាមួយទំនុកដំកើងចំពុក51ខ5 In Romans it says for all have sinned
and come short of the glory of God. នៅរ៉ូមជំពូកទី3ខទី23បានចែងថាគ្រប់គ្នាសុទ្ធតែបានប្រព្រឹត្តអំពើបាបហើយខ្វះទៅដោយសេរីល្អរបស់ព្រះជាម្ចាស់ Now sin has two parts. ឥឡូវអំពើបាបសូមចាំអំពើបាបមាន2ផ្នែក One part. Now this is very important. បាទនេះគឺសំខាន់មែនទែន One part is the sin that is in my soul. បាទផ្នែកទី1អំពើបាបដែលនៅក្នុងព្រលឹងរបស់ខ្ញុំ It's not what I do. មានន័យថានៅក្នុងព្រលឹងរបស់ខ្ញុំតែម្ដងមិនមែនគឺកើតមកពីអ្វីដែលខ្ញុំធ្វើទេបានវាមានអំពើបាបហ្នឹង A little baby hasn't been a thief. បាទក្មេងតូចវាអត់ដែលធ្លាប់ធ្វើជាចោរទេ He hasn't killed anyone. អត់ដែលបានសម្លាប់អ្នកណាទេ He didn't swear at anyone. អត់ដែលស្បុតស្បាយទេ But he has sin inside him. ប៉ុន្តែទោះបីអត់បានធ្វើអ្វីទាំងអស់នឹងក៏ដោយអំពើបាបមានជាប់នៅក្នុងព្រលឹងរបស់គាត់រួចហើយ Just waiting for something to happen. បាទចាំតែដល់ពេលឡើងដល់កម្រិតចេះដឹងក្តីអំពើបាបនឹងចេញ Now there's another kind of sin. The other kind of sin. បាទទី2អំពើបាបមួយប្រភេទទៀត is what I do.គឺជាអំពើដែលយើងប្រព្រឹត្ត The first sin is what I'm born with my nature អំពើបាបដំបូងដែលខ្ញុំមានគឺជាអំពើបាបមកពីកំណើតជាប់ក្នុងព្រលឹងរបស់ខ្ញុំតែម្ដង The second part is what I do that is bad អំពើបាបផ្នែកទី2ជាអំពើបាបដែលខ្ញុំប្រព្រឹត្តដែលជាឫសគល់ចេញពីអំពើបាបនៃកំណើត So we are born with a sin nature បានយើងកើតដោយមានអំពើបាបពីកំណើត And then our sinful acts begin to go as we get older ដោយព្រោះយើងមានអំពើបាបពីកំណើតពេលដែលយើងដឹងក្តីទៅអំពើបាបនឹងបានពេញលក្ខណៈនៅក្នុងទង្វើដែលយើងប្រព្រឹត្ត Now what is sin អញ្ចឹងអំពើបាបជាស្អី How do you know what sin is តើយើងដឹងថាវាជាអំពើបាបដោយរបៀបណា Sin is not doing the right thing but អំពើបាបគឺជាការមិនប្រព្រឹត្តត្រឹមត្រូវតាមព្រះបន្ទូលរបស់ព្រះ It's to go away from God's will បាទមានន័យថាវាខុសពីព្រះហត្ថីរបស់ព្រះ It's any thought anything that comes from my soul any thinking ស្អីដែលមាននៅក្នុងគំនិតរបស់ខ្ញុំ attitude or thinking that's bad អាកប្បកិរិយាក៏ដោយគំនិតក៏ដោយ or action ឬក៏ទង្វើណាមួយសកម្មភាពណាមួយ That isn't God's will ដែលមិនស្របតាមព្រះហត្ថីរបស់ព្រះជាម្ចាស់នឹងជាអំពើបាប Now everybody here is tempted sometimes Sorry anybody here is tempted sometimes បាទគ្រប់គ្នាដែលនៅទីនេះសុទ្ធតែធ្លាប់ជួបការល្បួង Temptation is not sin ការល្បួងដែលយើងជួបនោះវាមិនមែនជាអំពើបាបទេ But if you're tempted ប៉ុន្តែប្រសិនពេលដែលយើងជួបការល្បួង And your mind says I think I should do that ហើយពេលនោះគំនិតរបស់យើងគិតថាអូខ្ញុំធ្វើអញ្ចឹងក៏អត់អីដែរ If you're a Christian your heart says don't do it ប៉ុន្តែប្រសិនបើយើងជាគ្រីស្ទបរិស័ទវិញ្ញាណនិងចិត្តរបស់យើងប្រាប់ថាអានឹងខុសហើយកុំធ្វើ But your mind is thinking បាទប៉ុន្តែគំនិតរបស់យើងគិតពិចារណា And then you decide to do something that started from your thoughts ដល់ពេលនោះប្រលឹងរបស់យើងសម្រេចចិត្តធ្វើតោះបាទទោះបីវាខុសក៏ដោយបាបក៏ដោយ Temptation is not sin ការល្បួងមិនមែនជាអំពើបាបទេ Everybody is tempted ទាំងអស់គ្នាសុទ្ធតែជួបការល្បួង Jesus was tempted ព្រះយេស៊ូវជួបការល្បួង Jesus was tempted to lie ព្រះយេស៊ូវជួបការល្បួងដែលអរិយល្បួងឲ្យព្រះអង្គកុហក But he didn't lie ប៉ុន្តែព្រះអង្គអត់កុហកទេ He was tempted to swear ព្រះយេស៊ូវអរិយល្បួងឲ្យស្បុត
But he didn't swear. ប៉ុន្តែព្រះអង្គអត់ស្បថទេ Because he didn't go away from his father. ប៉ុន្តែព្រោះព្រះអង្គទ្រង់អត់ធ្វើខុសពីព្រះហត្ថទេរបស់ព្រះបិតា He was tempted but he didn't sin. ព្រះយេស៊ូវជួបការល្បួងប៉ុន្តែព្រះយេស៊ូវអត់ប្រព្រឹត្តអំពើបាបទេ Temptation is not sin. អញ្ចឹងការល្បួងមិនមែនជាអំពើបាបទេ But anything that I do or think that is not God, that's sin. ប៉ុន្តែអ្វីដែលខ្ញុំគិតអ្វីដែលខ្ញុំប្រព្រឹត្តដែលមិនស្របតាមព្រះហត្ថីរបស់ព្រះជាម្ចាស់នឹងហើយជាអំពើបាប Now are you still awake? នៅដឹងមានន័យថាអត់គេងទេអត់ងក់ងុយទេឥឡូវ Are you understanding what we're talking about? ឥឡូវយល់ហើយណាយល់ Does some of this sound like what happens in your life? បាទអ្វីដែលខ្ញុំនិយាយកន្លងមកនេះវារៀងស្តៀងដោយអ្វីដែលយើងឆ្លងកាត់ក្នុងជីវិតរបស់យើងដែរអត់ទេ Okay, let's look at what the problem of sin is. បាទសូមមើលអំពីបញ្ហារបស់អំពើបាបWhen we're born and we might be 4 months old or 40 years old but នៅពេលដែលយើងកើតមកជាមនុស្សអាចថាយើងអាយុ4ខែឬក៏40ឆ្នាំហើយក៏ដោយ without Jesus there's no Jesus in here អត់មានអត់ជឿលើព្រះយេស៊ូវទេមានន័យថាអត់មានព្រះយេស៊ូវនៅក្នុងវិញ្ញាណរបស់យើងទេ my soul is still there ព្រលឹងរបស់ខ្ញុំនៅក្នុងរូបកាយរបស់ខ្ញុំនៅឡើយ and my body is still there រូបកាយរបស់ខ្ញុំនៅលើផែនដីនេះនៅឡើយ but I'm spiritually dead ប៉ុន្តែការពិតគឺវិញ្ញាណរបស់ខ្ញុំស្លាប់ Now in Galatians it tells us all kinds of bad things កាឡាទីជំពូកទី5ខទី19ទៅដល់21បានចែងថា that are inside us just waiting បាទមានន័យថានៅក្នុងរូបកាយនៅក្នុងព្រលឹងរបស់យើងមានអំពើបាបគ្រប់បែបយ៉ាងទាំងអស់ All of that stuff is possibly going to happen in our life if we don't know Jesus ប្រជាសិលធរការថ្វាយបង្គំខ្លែងខ្លាយការច្រណែននន្ទាឈ្នានីសប្រមឹកស៊ីផឹកជ្រុលច្រណែននន្ទាឈ្នានីសកំហឹងហើយនឹងការអំពើប្រជាផ្សេងផ្សេង Now sin starts in my flesh បាទអំពើបាបវាកើតចេញមកពីនិស័យសាច់ឈាម A temptation comes my way but ពេលដែលការល្បួងជួបនៅក្នុងពេលដែលយើងជួបការល្បួង And I think about it ពេលដែលយើងជួបការល្បួងយើងចាប់ផ្ដើមគិត And I like it គិតចុះគិតឡើងធ្វើឲ្យចិត្តរបស់ខ្លួនអារម្មណ៍របស់ខ្លួនរៀងចូលចិត្ត So I think I will do it ហើយចឹងយើងចាប់ផ្ដើមថាអូចឹងខ្ញុំនឹងធ្វើ So my thought អញ្ចឹងគំនិតរបស់ខ្ញុំ starts in my flesh បានចាប់ផ្ដើមពីនិស័យសាច់ឈាម And the acts of sin you see those little red marks there បានឃើញខ្សែឆ្នោតឆ្នោតពណ៌ក្រហមហ្នឹងគឺ That's the action that starts coming out បាននឹងគឺជាសកម្មភាពដែលកើតចេញមកពីនិស័យសាច់ឈាមរបស់យើង And anybody who just lives however they want បើមានអ្នកណារស់តាមតែទំនើងចិត្តនោះ They steal whenever they want to គេនឹងលួចតាមតែចិត្តរបស់ខ្លួនលួច They swear whenever they want to គេអត់ខ្វល់អំពីកុហកឬក៏គេស្បត់ស្បាយអីទេ If they feel like getting drunk they get drunk បើគេសបងគេសបង If a man wants to beat his wife he beats his wife បើមានអារម្មណ៍ថាចង់ធ្វើបាបប្រពន្ធអំពើហិង្សាចំពោះប្រពន្ធគេវាយប្រពន្ធ It all started in his soul គឺចាប់ផ្ដើមពីព្រលឹងរបស់គេ And he wasn't disciplined ហើយគេអត់មានការលុតដំទេ So he became a bad sinner ហើយគាត់ខ្លាចទៅជាអ្នកដែលប្រព្រឹត្តបាបខ្លាំងខ្លា But there are good sinners
ប៉ុន្តែនៅមានអ្នកមានបាបដែលល្អដែរ They can go to church អ្នកមានបាបល្អខ្លះគេទៅក្រុមជំនុំគេនៅក្នុងក្រុមជំនុំ Oh hallelujah គេមកដល់ជំរាបសួរយើង hallelujah They can dance and praise the Lord គេសរសើរដំកើងព្រះអង្គ They can pay their tithes ហើយគេអាចដវាយថ្វាយដវាយ They're a good sinner បាទអ្នកនោះសិតទៅជាអ្នកមានបាបល្អ But there's a problem ប៉ុន្តែមានបញ្ហា Without Jesus បើអត់មានព្រះយេស៊ូវទេ Bad sinners and good sinners go to hell បាទអ្នកមានបាបដែលអាក្រក់នឹងហើយអ្នកមានបាបដែលល្អល្អទាំងឡាយនឹងអត់មានព្រះយេស៊ូវគេទៅនរកហើយ Just to do good things doesn't make you good បាទប្រព្រឹត្តអំពើល្អមិនមានន័យថាយើងល្អដល់ស្តង់ដាររបស់ព្រះទេ So here's the problem បញ្ហាគឺជា Here I am I'm dead in my trespasses and sins ឥឡូវនេះខ្ញុំរស់នៅក្នុងជីវិតស្លាប់ខាងផ្នែកឯវិញ្ញាណប្រព្រឹត្តទាស់នឹងព្រះហឫទ័យរបស់ព្រះជាម្ចាស់ Sometimes I can have happy days ជួនកាលថ្ងៃខ្លះជាថ្ងៃដែលសប្បាយទៅ But most of the time I'm unhappy on the inside ប៉ុន្តែភាគច្រើនគឺខ្ញុំអត់សូវសប្បាយទេនៅក្នុងខាងក្នុង I can try to be good ព្យាយាមធ្វើល្អ My parents tell me to be good. ឪពុកម្ដាយរបស់ខ្ញុំប្រាប់ឲ្យធ្វើល្អ The teacher in school tells me to be good. នៅសាលាក៏គ្រូប្រាប់ឲ្យល្អ The pastor tells me to be good. គ្រូគង្វាលកោកកោកប្រាប់ឲ្យល្អ But my life is a mess. ប៉ុន្តែជីវិតរបស់ខ្ញុំនៅរញ៉េរញ៉ៃដដែល God's word says the wages of sin is death. នៅហេប្រឺជំពូកទី9ខ22បានចែងថាអូនៅរ៉ូមចំពោះ6ខ23បានចែងថាលទ្ធផលនៃអំពើបាបគឺសេចក្តីស្លាប់ And if Jesus blood isn't applied to me ប្រសិនបើព្រះលោហិតរបស់ព្រះម្ចាស់អត់នៅក្នុងខ្ញុំទេខ្ញុំនៅតែប្រព្រឹត្តបាបនៅឡើយ Now read that one John 8:24 listen as Pastor Sophia reads this បាទនៅយូហានចំពោះទី8 John chapter 8 verse 24ចំពោះទី8ខទី24សំស្ដាប់ very important 8:24 ហេតុនេះហើយបានជាខ្ញុំប្រាប់អ្នករាល់គ្នាថាអ្នករាល់គ្នានឹងត្រូវស្លាប់ទាំងមានបាបជាប់ក្នុងខ្លួនបើអ្នករាល់គ្នាមិនព្រមទទួលឋានមិនព្រមស្គាល់ឋានៈរបស់ខ្ញុំអ្នករាល់គ្នានឹងត្រូវស្លាប់ទាំងមានបាបជាប់នៅក្នុងខ្លួនជាមិនខានព្រះយេស៊ូវមានព្រះបន្ទូលព្រះយេស៊ូវមានព្រះបន្ទូលហើយព្រះអង្គទ្រង់អត់កុហកទេ But remember he's like our daddy បាទត្រូវចាំថាព្រះយេស៊ូវប្រៀបដូចជាឪពុករបស់យើង And he wants to make us his disciple ហើយព្រះអង្គទ្រង់ចង់ឲ្យយើងក្លាយជាសិស្សរបស់ព្រះអង្គពិតប្រាកដ So you're dead without sin without Christ អញ្ចឹងបើអត់មានព្រះគ្រីស្ទទេយើងស្លាប់ហើយ You're walking down the street one day ថ្ងៃមួយយើងដើរតាមផ្លូវ And you hear a YWAM group Mala and Kristen they have a group a YWAM group and they're doing some singing on the street ហើយស្រាប់តែយើងឃើញក្រុមអ្នកជឿលើព្រះយេស៊ូវជាសិស្សសាលាកំពីច្រៀងថ្វាយបង្គំព្រះជាម្ចាស់នៅតាមផ្លូវ And so you wander over you go over to them ហើយយើងទៅក្បែរគេហើយយើងចង់ដឹងថាគេធ្វើអី And you listen to what they're singing ហើយគេយើងស្ដាប់ចម្រៀងរបស់គេ And then they talk ហើយគេនិយាយគ្នា And you hear about Jesus for the first time យើងឮអំពីព្រះយេស៊ូវលើកទី1 And you understand that Jesus loves me ហើយយើងដឹងថាព្រះយេស៊ូវស្រឡាញ់យើងនៅយូហានជំពូកទី3ខ16
ព្រះជាម្ចាស់ស្រឡាញ់មនុស្សលោកខ្លាំងណាស់បានជាព្រះអង្គប្រទានព្រះរាជបុត្រាតែមួយអង្គគត់ដើម្បីឲ្យអស់អ្នកណាដែលជឿលើព្រះរាជបុត្រាមានជីវិតអកលជានិច្ចហើយគេមិនត្រូវវិនិច្ឆ័យឡើយ And so I'm standing there on the street ជើងជើងឈរស្ដាប់គេ I don't know what's happening ខ្ញុំអត់ដឹងថាតើគេកំពុងធ្វើអីទេ But the Holy Spirit is speaking to me ប៉ុន្តែព្រះវិញ្ញាណដ៏វិសុទ្ធមានបន្ទូលមកកាន់ខ្ញុំ And I don't know why but I believe ខ្ញុំអត់ដឹងថាហេតុអីស្បតែជឿលើព្រះយេស៊ូវ Jesus is the Christ ខ្ញុំជឿលើព្រះយេស៊ូវគ្រីស្ទ That he died for me ដែលថាព្រះអង្គសោយទីបង្គត់សម្រាប់ខ្ញុំ And so I confess with my mouth ដល់ពេលនោះរ៉ូមចំពុកទី10ខទី9ដល់10ថាបើចិត្តរបស់ខ្ញុំជឿហើយខ្ញុំមាត់របស់ខ្ញុំប្រកាស Jesus is Lord ប្រកាសថាព្រះយេស៊ូវជាព្រះ And so a miracle happens ពេលដែលមាត់នឹងចិត្តរបស់យើងទទួលជឿមាត់ប្រកាសពេលនោះមានការអស្ចារ្យកើតឡើង And over the next period of time I repent of all my sin ហើយពេលនោះចាប់ផ្ដើមសារភាពអំពើបាបរបស់ខ្ញុំកែប្រែចិត្តគំនិតAnd I repent of being a sinner. ហើយខ្ញុំសូមឲ្យព្រះអង្គលើកលែងទោសហើយលែងចង់ធ្វើជាអ្នកមានបាបទៀតហើយ When I go to church with Mala and Kristen. ដល់ពេលខ្ញុំទៅវិហារជាមួយនឹងគ្រូ Mala ហើយនឹងប្រពន្ធរបស់គាត់ Kristen. Then I hear the pastor telling me about baptism. ហើយខ្ញុំឮអំពីការដែលក្រុមជំនុំមានពិធីជាមួយទឹក So I'm baptized. អញ្ចឹងខ្ញុំទទួលពិធីជាមួយទឹក Then I hear about the Holy Spirit. ហើយក្រោយមកទៀតខ្ញុំឮអំពីការទទួលព្រះវិញ្ញាណដ៏វិសុទ្ធ And I ask him to be the Lord of my life. ហើយខ្ញុំសូមឲ្យព្រះអង្គធ្វើជាព្រះអង្គម្ចាស់នៃជីវិតរបស់ខ្ញុំ And something amazing happens. ហើយពេលនោះមានកិច្ចការអស្ចារ្យមួយកើតឡើងក្នុងជីវិតរបស់ខ្ញុំ Jesus comes into my life. ព្រះយេស៊ូវយាងគង់ក្នុងជីវិតរបស់ខ្ញុំ And I'm happy. ហើយខ្ញុំមានអំណរ Now I understand why those Christians are dancing when they're singing. ចឹងហើយបានជាខ្ញុំចាប់ផ្ដើមយល់ហេតុអីបានជាគ្រីស្ទបរិស័ទទាំងអស់នោះគឺចេះតែលោតរាំ Thank you Jesus for your love. បាទគេអរគុណព្រះយេស៊ូវសម្រាប់សេចក្ដីស្រឡាញ់របស់ព្រះអង្គ But a problem comes up. ប៉ុន្តែដល់ពេលនោះមានបញ្ហាទៀតហើយ All of that stuff is still there.បាទអាកំណត់ប្រជាសិលធម៌ស្អីនឹងប្រហែលជានៅនឹងម្ល៉េះ So I have a problem អញ្ចឹងខ្ញុំនៅមានបញ្ហា Jesus lives in me ព្រះយេស៊ូវគង់នៅក្នុងខ្ញុំខ្ញុំកើតជាថ្មីហើយតើ In my spirit ក្នុងវិញ្ញាណរបស់ខ្ញុំ But in my flesh in my mind ប៉ុន្តែនៅក្នុងនិស័យសាច់ឈាមកំណត់របស់ខ្ញុំ I can still swear ខ្ញុំនៅតែចង់ស្បត់ស្បាយនៅឡើយ I can still beat my wife ខ្ញុំនៅតែខឹងប្រពន្ធរបស់ខ្ញុំនៅឡើយ I can steal from you ខ្ញុំនៅមានចិត្តកេងប្រវ័ញ្ចនៅឡើយ I can lie to you ខ្ញុំនៅចេះកុហកយូរយូរហងៃ And when I come to church and everyone is singing and praising but ពេលដែលខ្ញុំមកវិហារឃើញគេលើកដៃសរសើរដំកើងព្រះជាម្ចាស់ I can't praise anymore បាទពេលនោះខ្ញុំបបាក់នឹងលើកដៃសរសើរដំកើងព្រះ They tell me that Jesus loves me គេថាព្រះយេស៊ូវស្រឡាញ់ខ្ញុំ And I know that's true I feel ខ្ញុំដឹងថាព្រះយេស៊ូវស្រឡាញ់ខ្ញុំមែនខ្ញុំធ្លាប់ទទួលបទពិសោធន៍ហ្នឹង But my mind says you are a hypocrite បាទប៉ុន្តែគំនិតចោតប្រកាន់ខ្លួនឯងថាអ្នកឯងមានពុតហើយ Because look at what you still do មើលនៅប្រព្រឹត្តអំពើបាបនៅឡើយហើយ How can I be saved if I still can sin? បើសិនបើខ្ញុំនៅប្រព្រឹត្តបាបនៅឡើយតើខ្ញុំបានទទួលផុសតាំងឡើយណាបញ្ជាក់ថាខ្ញុំបានទទួលការសង្គ្រោះ Thank God for the Bible. អរគុណព្រះអង្គសម្រាប់ព្រះបន្ទូល In 2 Corinthians Paul told us something. នៅ2កូរិនថូសជំពូកទី4ខទី7 He said we have the treasure of God. បានចែងថាយើងមានគេហៅថា treasure.សម្បត្តិមកពីព្រះជាម្ចាស់ We have Jesus
in a body made of dirt. បាទយើងមានរូបកាយដែលកើតចេញមកពីធូលីដី Now so why do I sin? អញ្ចឹងសំណួរសួរថាហេតុអីបានខ្ញុំជាអ្នកជឿលើព្រះយេស៊ូវនៅប្រព្រឹត្តបាបទៀត Everybody sins. គ្រប់គ្នាប្រព្រឹត្តបាប Everyone sins. គ្រប់គ្នាសុទ្ធតែប្រព្រឹត្តបាប If we say we don't sin, we're lying. ពេលគម្ពីរចែងថាប្រសិនបើយើងអត់ប្រព្រឹត្តបាបសោះនោះមានន័យថាយើងកុហកខ្លួនឯងហើយ So why do I sin? ចឹងហេតុអីបានជាខ្ញុំប្រព្រឹត្តបាប I sin because I want to sin more than obey Jesus. ខ្ញុំប្រព្រឹត្តបាបដោយព្រោះខ្ញុំចង់ប្រព្រឹត្តបាបជាងស្ដាប់បង្គាប់ព្រះយេស៊ូវប្រព្រឹត្តបាបទៅវាស្រួលជាងប្រព្រឹត្តបាបទៅវាងាយជាងអូការស្ដាប់បង្គាប់ព្រះយេស៊ូវពិបាកណាស់ Part of me loves to sin. ផ្នែកនៃជីវិតរបស់ខ្ញុំស្រឡាញ់ប្រព្រឹត្តបាប Do you know this? Do you know it's true? ដឹងថាវាពិតដែរអត់ So here's our situation.សន្តានភាពរបស់យើងគឺអញ្ចេះ We're saved but we're still tempted យើងបានទទួលការសង្គ្រោះហើយប៉ុន្តែអារិយនៅលបងយើងដល់ឡើយ Whenever I sin I feel like God has gone away but it's just me that went away បានពេលដែលខ្ញុំប្រព្រឹត្តបាបពេលនោះខ្ញុំមានអារម្មណ៍ថាព្រះជាម្ចាស់នៅឆ្ងាយពីខ្ញុំតែតាមពិតព្រះអង្គនៅឆ្ងាយពីយើងហើយយើងមានអារម្មណ៍ចឹង Our hope is that Jesus is going to help us បាទសេចក្តីសង្ឃឹមរបស់យើងគឺថាព្រះយេស៊ូវនឹងជួយយើង We know that if we live by the Spirit we will live យើងដឹងថាកាលណាយើងរស់ដោយពឹងលើព្រះវិញ្ញាណនោះយើងនឹងរស់ But if we live by the flesh we'll die កាលណាយើងរស់ដោយពឹងអាងលើនិស័យសាច់ឈាមនោះយើងនឹងស្លាប់ So watch up there សុំមើល I find that there's a law There's sin that wants to live inside me. បាទលោកប៉ូលគាត់និយាយថាអញ្ចេះនៅរ៉ូមចំពុំ7ខ21ដល់24បានចែងថាអញ្ចេះខ្ញុំដឹងថាក្រឹតវិន័យហើយអំពើបាបការអាក្រក់វាមានវត្តមាននៅក្នុងជីវិតរបស់ខ្ញុំ Okay, can you make it go? បន្តទៅមុខមួយទៀតOkay, I can talk. But Jesus Christ is living in me. ប៉ុន្តែព្រះគ្រីស្ទមានប្រជញ្ញនៅក្នុងខ្ញុំ Okay, and but in my body there's still physical desires and still the body of flesh. ទោះបីជាព្រះអង្គមានប្រជញ្ញនៅក្នុងខ្ញុំក៏ដោយប៉ុន្តែរូបកាយរបស់ខ្ញុំនៅតែជួបការលបួងប្រព្រឹត្តខុស I know that Jesus came in and took care of the nature of sin. ខ្ញុំដឹងថាព្រះយេស៊ូវយាងមកហើយបំផ្លាញនិស័យនៃអំពើបាបចេញពីជីវិតរបស់ខ្ញុំ But I still have a body of sin. ប៉ុន្តែខ្ញុំនៅមានរូបកាយដែលជាប់បាបនៅឡើយ My only hope is Jesus Christ. ប៉ុន្តែសេចក្តីសង្ឃឹមតែមួយគត់របស់ខ្ញុំគឺព្រះយេស៊ូវគ្រីស្ទ That's my only hope. សេចក្តីសង្ឃឹមតែមួយគត់របស់ខ្ញុំគឺព្រះយេស៊ូវគ្រីស្ទ I still have sinful desires in me. ខ្ញុំនៅតែមានបំណងប្រាថ្នាចង់ប្រព្រឹត្តបាបនៅក្នុងខ្ញុំនៅឡើយ This is important. ចំណុចនេះគឺសំខាន់If I keep sinning even as a Christian នៅបើសិនបើខ្ញុំជឿព្រះអង្គហើយខ្ញុំនៅបន្តប្រព្រឹត្តបាប Every time I give in to temptation គ្រប់ពេលដែលខ្ញុំស្ដាប់តាមការលបួងធ្វើតាមការលបួង Satan watches me អារិយសត្វទាំងវាមើលមកខ្ញុំជានិច្ច And if I sin ហើយនៅពេលណាខ្ញុំប្រព្រឹត្តបាបបាបហើយបាបទៀត And sin បាបហើយបាបទៀត Every time I'm doing that sin នៅពេលដែលខ្ញុំប្រព្រឹត្តបាបអញ្ចឹងរហូត I'm saying to Satan come live in my life ខ្ញុំកំពុងតែបក់ដៃហៅសាតាំងមក
ធ្វើជាម្ចាស់របស់ខ្ញុំមកធ្វើជាព្រះរបស់ខ្ញុំ If that happened to you you need people to pray for you to be delivered from Satan បានអញ្ចឹងហើយបានជាយើងប្រព្រឹត្តបាបយើងចង់សុំឲ្យអ្នកដទៃអធិដ្ឋានឲ្យយើងយើងអធិដ្ឋានសារភាពអំពើបាបរបស់យើងទៅព្រះជាម្ចាស់ So there is our cry Oh Jesus help me បានដូច្នេះនេះគឺជាគួរតែជាសម្រេចរបស់យើងជារៀងរាល់ថ្ងៃគ្រប់ពេលព្រះយេស៊ូវអើយសូមជួយទូបង្គំ So here's God's answer ព្រះអង្គឆ្លើយមិនចេះ He gives me the Holy Spirit ព្រះអង្គប្រទានឲ្យខ្ញុំមានព្រះវិញ្ញាណដ៏បរិសុទ្ធ And when the Holy Spirit comes នៅពេលដែលព្រះវិញ្ញាណដ៏វិសុទ្ធយាងមកHe's going to, he says have you received the Holy Spirit go ahead next one កិច្ចការចម្ពោះទី19 Jesus said I'll give you a counselor who will help you បាទយើងទៅពឹងអាងលើព្រះវិញ្ញាណដ៏វិសុទ្ធព្រះយេស៊ូវមានព្រះបន្ទូលថាយើងនឹងប្រទានព្រះវិញ្ញាណដ៏វិសុទ្ធឲ្យអ្នករាល់គ្នា And when the Holy Spirit comes he will show you នៅពេលដែលព្រះវិញ្ញាណដ៏វិសុទ្ធយាងមកព្រះអង្គទ្រង់នឹងបង្ហាញលោកអ្នក So there's a fight between watch now watch me បាទចឹងមានការតយុទ្ធ There's a fight between the spirit my spirit that has Jesus inside បាទចឹងមានការតយុទ្ធរវាងព្រះវិញ្ញាណរបស់ព្រះយេស៊ូវគ្រីស្ទ and my flesh ហើយនឹងនិស័យសាច់ឈាមរបស់ខ្ញុំ and that's where we all live ហើយយើងរស់នៅបែបអញ្ចឹងរាល់ថ្ងៃ every day ជារៀងរាល់ថ្ងៃ So here's what Jesus does to help me ចឹងព្រះយេស៊ូវធ្វើអញ្ចឹង I have a problem with drunkenness ខ្ញុំមានបញ្ហាក្នុងការប្រមាទAnd the Holy Spirit shows that to me that that is sin. ហើយព្រះវិញ្ញាណដ៏វិសុទ្ធបង្ហាញប្រាប់ខ្ញុំថាការប្រមឹកនេះគឺវាជាអំពើបាប And he sends the Holy Spirit to help me in that area. ហើយបញ្ជូនព្រះវិញ្ញាណដ៏វិសុទ្ធមកជួយខ្ញុំក្នុងផ្នែកហ្នឹង And he says don't be drunk with wine but be filled with the Spirit. ព្រះវិញ្ញាណដ៏វិសុទ្ធប្រាប់ថាកុំស្រវឹងស្រាប៉ុន្តែបំពេញដោយព្រះវិញ្ញាណដ៏វិសុទ្ធ So here's how Jesus does it for the rest of our lives. បាទនេះគឺជារបៀបដែលព្រះយេស៊ូវធ្វើនៅក្នុងជីវិតរបស់យើងតាមរយៈព្រះវិញ្ញាណដ៏វិសុទ្ធ I can tell you how to know the difference between Satan's voice and God's voice. ខ្ញុំចង់ប្រាប់យើងអំពីរបៀបស្គាល់សំឡេងរបស់អារក្សសាតាំងឬហើយនឹងសំឡេងរបស់ព្រះវិញ្ញាណដ៏វិសុទ្ធ Satan will tell you you're a liar, you're a cheat, you kick your wife, you are bad, you don't treat your children right. He'll tell you everything that you do wrong. បាទអារក្សសាតាំងជាសំឡេងអវិជ្ជមានមកប្រាប់យើងចង្អុលបង្ហាញថ្កោលទោសយើងអ្នកឯងខុសអ្នកឯងប្រព្រឹត្តអំពើបាបអ្នកឯងស្មោករោគអ្នកឯងគំនិតអាក្រក់អីគ្រប់បែបយ៉ាងទាំងអស់វាមកចង្អុលបង្ហាញអវិជ្ជមានអំពីយើង But Jesus will only talk about one thing at a time. ប៉ុន្តែព្រះយេស៊ូវមានបន្ទូលមួយម៉ាត់ម្ដងមួយម៉ាត់ម្ដង And he'll send his Holy Spirit ព្រះអង្គមានព្រះបញ្ជូនព្រះវិញ្ញាណដ៏វិសុទ្ធមក And I begin to be aware oh I have a problem of jealousy ហើយពេលនោះព្រះអង្គណែនាំឲ្យយើងស្គាល់អំពើបាប Okay តមកតមកទៀត Temptations in that I start being tempted lots in that area បាទជារឿយៗក្នុងជីវិតរបស់យើងអត់គេចផុតពីការល្បួងទេ Every time I read my Bible I read about that ពេលខ្ញុំអានព្រះគម្ពីរ And I listen ខ្ញុំអានអំពីការល្បួងហើយខ្ញុំស្ដាប់ព្រះសូរសៀងរបស់ព្រះអង្គ And soon I become just I just want deliverance so much ហើយយើងចង់បានព្រះអង្គចង់បានឲ្យមានសេរីភាពពីអំពើបាប I'm praying and I go to my friends ខ្ញុំអធិដ្ឋានខ្ញុំទៅចូលរួមក្រុមតូច And I ask them to help me ហើយខ្ញុំសូមឲ្យគេជួយខ្ញុំ Jesus begins to show me my problem ព្រះយេស៊ូវចាប់ផ្ដើមឲ្យខ្ញុំអបងហើយឲ្យខ្ញុំស្គាល់អំពីបញ្ហា And he teaches us step by step ព្រះអង្គបង្រៀនយើងឲ្យស្គាល់ពីមួយជំហានម្ដងពីមួយជំហានម្ដង How to be free ដើម្បីឲ្យមានសេរីភាពសេរីភាពពីអំពើបាប
So that's the invitation of Jesus. ហើយនេះគឺជាការអញ្ជើញរបស់ព្រះយេស៊ូវគ្រីស្ទ. This morning we sang about God's love. បាទព្រឹកមិញយើងច្រៀងអំពីសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់. We know that he loves his people. យើងដឹងថាព្រះអង្គស្រឡាញ់យើង. There might be somebody here who's never ever received Jesus as your savior. បើហើយជាមានអ្នកខ្លះនៅក្នុងបន្ទប់នេះអត់ដែលបានជឿព្រះយេស៊ូវទេ. There may be somebody here who's known Jesus all your life. ឬក៏មានអ្នកខ្លះនៅទីនេះជឿលើព្រះយេស៊ូវមួយជីវិតហើយ. Or for a real long time. ឬក៏ជឿលើព្រះអង្គយូរហើយ. And you wonder why you still struggle with sin. ហើយយើងឆ្ងល់ថាហេតុអីបានយើងនៅតែធ្លោយប្រព្រឹត្តអំពើបាបដដែល. There's the invitation. នេះគឺជាការអញ្ជើញរបស់ព្រះយេស៊ូវ. អស់អ្នកដែលនឿយព្រួយហើយមានបន្ទុកធ្ងន់អើយ.ចូលមករកយើងយើងនឹងឲ្យអ្នកបានសម្រាកច្បិតអីបន្ទុករបស់យើងស្រាលនឹមរបស់យើងងាយស្រួលចឹងការចូលមករកព្រះអង្គចូលមករកព្រះអង្គឲ្យដើម្បីសម្រាកហើយព្រះអង្គទ្រង់នឹងជួយយើង